បាទសួស្តីបងប្អូនទាំងអស់គ្នានេះជាសកម្មភាពក្រុមការងារធ្វើការរៀបចំប្រព័ន្ធការពារសត្វកាដៀទុកមុនតកតងនឹងការការពារសត្វកាដៀនេះក៏ជាផ្នែកមួយនៃការការពារសំណង់របស់បងប្អូនដែរជាពិសេសសត្វកាដៀនេះតែម្ដងដែលយើងអាចធ្វើការការពារពីការស៊ីបំផ្លាញរបស់សត្វកាដៀមកលើគ្រឿងលម្អផ្សេងផ្សេងៗដែលមាននៅក្នុងផ្ទះបងប្អូនណាបាទអញ្ចឹងនេះជាដំណាក់កាលដែលយើងអាចធ្វើការរៀបចំប្រព័ន្ធការពារសត្វកាដៀទុកមុនបានគឺចាក់ធ្នឹមក្រវ៉ាត់រួចរាល់ចាក់ដីបំពេញមុនចាក់បេតុងផ្ទៃបាតហ្នឹងតែម្ដងគឺយើងអាចរៀបចំបានណាហើយការរៀបគឺយើងធ្វើការរៀបឲ្យត្រូវបច្ចេកទេសស្តង់ដារតែម្ដងដើម្បីឲ្យបញ្ចូលថ្នាំទៅថ្ងៃក្រោយគឺដល់ទីតាំងគ្រប់ទីតាំងទាំងអស់តែម្ដងហើយយើងមានការបែងចែកកន្លែងបញ្ចូលទឹកថ្នាំទៅតាមទំហំការងារជាក់ស្ដែងតែម្ដងអញ្ចឹងបងប្អូនមានតម្រូវការទាក់ទងនឹងសេវាកម្មរៀបចំប្រព័ន្ធការពារកាដៀអាចធ្វើការទំនាក់ទំនងមកក្រុមហ៊ុនបានដើម្បីចុះប្រឹក្សាយោបល់ដល់ទីតាំងបងប្អូនតែម្ដងហើយយើងមានផ្ដល់សេវាកម្ម25ខេត្តក្រុងបាទតម្លៃសមរម្យបាទសូមអរគុណ។